сильно тмака програм кокио. Палпи мде лао. Па кут мэ, кут мэ. Па лао пай мэн тат буй мой а жвэ. Па хал си нон. Мит буй бак хал сок фон. Пай буй бак рук хал сок нак. Па рэ. Та хол дяк мэн тал кут кумай. Па сак тон ау вай мэн. ទី1កំពុងមកអាប់ដេតលើអូណាខាងស្ដាំរបស់ផលស៊ីឡង់បាទជួយស្ដាំរបស់ផលស៊ីឡង់ចូលដៃញ៉ាំស្ដាំបាក់ពីកណ្ដាលកោឡាទូចូលមកស្ដាំតោះជួយពីបាក់អាកោឡាទៅស្ដាំសងបាក់ពីផលស៊ីឡង់បាទចូលស្ដាំតោះតាំងសងទៅបាក់ពីផលស៊ីឡង់ទូចូលខាងស្ដាំមកគេផាត់អត់មកតែតែតើណៃតើណៃតត់ស្ដាំតត់ផត់តត់ស្ដាំលើនេះអត់ខោទេជុំខ្លួនខ្លួនបាក់ខ្លាញ់តែម្ដងតាតត់ក្រហមទេបាក់លើរឹងសដាក់តាខោភ្នាក់តែមួយទៀតតត់ស្ដាំណាបាក់ពីខោស៊ីឡុងទូចូលស្ដាំដុំណៃលេងខាងស្ដាំពីខោស៊ីឡុងតត់ជួយគេផាត់អ្នកបោលបាត់តស្ដាំរកផលស៊ីឡុងខឹកស្ដាំទៀតអូបាត់ជឿនេះទៀតពីបាជាអាចោលបៃពតនឹងផលស៊ីឡុងបាត់វិញគេបាត់ពត់ជួយនៅក្នុងប្រជាសោទៅលឿនលឿនតស្ដាំកតាពេលខ្លាគាត់សោអូតាក់តៃសោជ័យ2 3 4 5 6 7 8 9 10បាទក្រុមមករួចតែរកដល់8សមរណីបាត់នឹងដល់ទេបាទនៅពុំពេកទេឡើយទេបាទមើលលោកអញ្ញាក្តារឃើញ7អីបាទតាំងសមរណីដែរបាទតែតាំងមិនបានបាទកំដាប់ដៃវិញបាទវិញកណ្ដាលព្រះត្រាតែម្ដងបាទវិញផលស៊ីឡុងនេះគេហៅថាកំដាប់ដៃសជ័យពិតពិតបាទអានថាកំដាប់ដៃហ្នឹងគឺមានលៀបមានជ័យតែម្ដងបាទបាទបតីបារពងប្រចាំនេះគឺវាយតែឆ្វេងបាទអាឡៃតែប្រេបាទជំនៀងមានណាស់អត្រង់លឹកបាទទៅតែម្ដងបាទបាទពេញប្រើជង្គង់ទៅប៉ះខោស៊ីឡុងបាទប្រើដៃវិញម្ដងបាទដូរគ្នាបាទអរគុណឥឡូវនេះផ្ដល់ទិន្នន័យជូនទៅដល់គណៈកម្មការប្រជាគតិប្រកាសផលិតផលនេះប្រឡងប្រកាសបង្កត់ហោឈ្នះមង្គលភាពដែលលោកជាអ្នកណាមួយ